បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាតែងតែនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះឆ្នាំកម្មនេះព្រីដាំរបស់ខ្ញុំបាទនឹងវត្តឡំមកជួបគ្នាសារជាថ្មីទៀតហើយដោយធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលជាការដោះស្រង់អត្ថបទនៅក្នុងស្រុកតែតតងជាមួយនឹងបាទល្បីរឿងទុំទាវបាទឆ្នាំ2020នេះទទួលរងការរិះគន់បាទយ៉ាងខ្លាំងពីសំណាក់បណ្ដាសង្គម Facebook បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទតែព័ត៌មាននេះគឺមានចំណងជើងថាចប់ហើយល្បីរឿងទុំទាវ2021រិះគន់បែបផ្សេងស្រាប់តែព្រះសង្ឃមួយអង្គទម្លាយពីក្រុមព្រមតនថានឹងបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាពេញចិត្តនឹងព័ត៌មាននេះសូមជួយចែកសាមម្នាក់មួយ Subscribe ពីជាវនឹងរកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយតាមដានទស្សនាជាមួយខ្ញុំបាទទាំងអស់គ្នាមិនបាច់និយាយច្រើនក៏ប្រិយមិត្តបានជ្រាបរួចមកហើយជុំវិញអាជីពនឹងសំទោសជុំវិញអាជីនឹងកញ្ញាតេងដាណាហាក់ចៃមីដល់ការបិពេថ្មីថ្មីនេះអ្នកទាំងបីបានសម្ដែងរឿងទុំទាវ2021ជាមួយមិត្តភ័ក្ដិក្រោយផ្ទុះការរិះគន់ពេញបណ្ដាទំនាក់ទំនងសង្គម Facebook រឿងទុំទាវឆ្នាំ2021រួចមកស្រីស្អាតតេងស៊ីណាតហៅអាជីនិងប្អូនស្រីតេងដាណាហៅអាមីបានចេញមុខសំទោសនិងទទួលស្គាល់កំហុសជាសាធារណៈហើយនៅមុននេះបន្តិចតាមរយៈការ Like ដោយ Like ងាកមកមើលប្រសងមួយអង្គបានទម្លាយដោយយល់ឃើញថាមិនសមរម្យពេកចំពោះវីដេអូមួយនេះក៏បានបង្ហោះសារមួយថាក្រុមព្រមតនមេត្រា50មេត្រា508បទស្លៀកដណ្ដប់បែបព្រះពុទ្ធសាសនាដោយគ្មានសិទ្ធត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារ26ថ្ងៃទៅ3ខែពិន័យប្រាក់ពី1សែនរៀលទៅ5សែនរៀលអំពីសំលៀកសំទោសអំពើស្លៀកដណ្ដប់ជាសាធារណៈដោយគ្មានសិទ្ធនឹងស្លៀកដណ្ដប់នៅច្បងជ័យពរសម្រាប់អ្នកបួសក្នុងព្រះពុទ្ធសាសនាបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាមួយនឹងបាទព័ត៌មានថ្មីថ្មីនេះកំពុងទទួលការរិះគន់យ៉ាងខ្លាំងបាទក៏ពីអ្នកបាទអាជីនិងបាទដាណាក៏ចេញមុខធ្វើការសុំទោសជាសាធារណៈផងដែរចំពោះការសម្ដែងបាទរឿងទុំទាវឆ្នាំ2021នេះបាទទីចុងបញ្ចប់នៃព័ត៌មាននេះក៏សូមថ្លែងការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទរកកំហុសក៏ឆ្គងទាំងឡាយឬក៏មានការលលោខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះក៏សូមមេត្តាខន្តីអភ័យទោសផងសូមអរគុណសូមជម្រាបលា